បាទសូមគោរពជំរាបសួរលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាខ្ញុំបាទឈ្មោះពាក្យសីហាខ្ញុំធ្វើលំហាត់ថ្នាក់ភ្លេងនៅក្នុងវីដេអូមួយនេះគឺថ្នាក់ទី1មេរៀនទី14ចំណងជើងបទចម្រៀងបទរំដួលដងស្ទឹងសង្កែសំនៀងដើមរបស់លោកតាស៊ិនស៊ីសមុទ្រនិពន្ធមុនឆ្នាំ1960ចាប់ នឹងទៅសេណោតឡើងវិញដោយអសិស្សពាក្យសីហាអញ្ចឹងសិស្សលេងឧបករណ៍នេះលេងបទចម្រៀងនេះនៅលើឧបករណ៍យ៉ាម៉ាហាអឺ E 403 អញ្ចឹងសិស្សដាក់ធីបូធីបូដាក់ធីបូហកសិបនិងសូយោសូយោសំឡេងមួយនេះអញ្ចឹងសិស្សនឹងចាប់ផ្ដើមលេងដូចតទៅ